ណាយើងធ្វើការ5 6ថ្ងៃហើយចឹងទៅគួរតែមានពេលវេលាឲ្យខ្លួនឯងខ្លះមែនអត់ដូចថ្ងៃនេះចឹងខ្ញុំបានអនុញ្ញាតខ្លួនឯងឲ្យទៅម៉ាសាតគ្នាព្រោះថាការម៉ាសាជួយដល់រាងកាយយើងច្រើនខ្លាំងមែនតើតែខ្ញុំមកម៉ាសាថ្ងៃនេះគឺមាន promotion 30%ទៀតចឹងគឺថាខ្ញុំអត់ចាំយូរទៅទៅភ្លាមភ្លាមហ្មងតែកន្លែងគាត់ផងដែរមានឈ្មោះចាំប៉ៃទាំងអស់គ្នាហើយកន្លែងគាត់មានពីរសាខាថ្ងៃនេះគឺខ្ញុំបានមកសាខាបឹងកេងកងហើយគ្រាន់តែខ្ញុំឈានជើងដល់កន្លែងគាត់ភ្លាមមកគឺថា environment នៅកន្លែងគាត់ខ្ញុំឲ្យ10លើ10ហ្មងទាំងអស់គ្នាព្រោះថាមានអារម្មណ៍ថាចូលទៅគឺ calm and peace and relax ខ្លាំងមែនតើហើយបើចំពោះការម៉ាសានៅកន្លែងគាត់វិញគឺថាមានច្រើនប្រភេទខ្លាំងហ្មងទាំងអស់គ្នាហើយថ្ងៃនេះគឺខ្ញុំបានជ្រើសរើសយកជាមួយនឹងការម៉ាសាបែបបុរាណហើយមួយទៀតវិញគឺជា aroma therapy។ Aroma therapy ហ្នឹងគឺការម៉ាសាជាមួយនឹងប្រេងទាំងអស់គ្នាហើយការម៉ាសាពីរប្រភេទហ្នឹងគឺថាជា first time របស់ខ្ញុំដូចគ្នាអញ្ចឹងទៅគឺថាប្លែកខ្លាំងមែនតើមកទាំងអស់គ្នាហើយពេល after ម៉ាសាហើយគឺថាស្រួលខ្លួនខ្លាំងមែនតើខ្ញុំយល់ហើយថៃបានគឺចិត្តមកម៉ាសាទាំងអស់គ្នាព្រោះថាពេលម៉ាសាហើយធ្វើឲ្យសរសៃឈាមរបស់យើងដើរស្រួលជាមួយនឹងកាត់បន្ថយ stress ដូចគ្នាហើយគាត់ចុកដៃចុកជើងអីហ្នឹងគឺថាមកម៉ាសាម្ដងគឺថាដឹង result ហ្មងទាំងអស់គ្នាចឹងកុំភ្លេចអនុញ្ញាតឲ្យខ្លួនឯងមកម៉ាសាផងណាហើយបើម៉ាសាមកម៉ាសានៅចំបៃមកព្រោះថាគេមាន promotion ទាំងអស់គ្នា scan pay លុយជាមួយធនាគារ Bridge Bank ទាំងអស់គ្នានឹងទទួលបានការបញ្ចុះតម្លៃ30%ភ្លាមភ្លាមហ្មងណាមកក៏ទាំងអស់គ្នាអាចទូទាត់លុយជាមួយនឹង Visa កាតមួយណាក៏បានដែររបស់ធនាគារ Bridge Bank ក៏ទទួលបាន30% discount ដូចគ្នាចឹងចាំការទៀតគ្រាន់តែទូទាត់ជាមួយធនាគារ Bridge Bank ហ្នឹងបានឡើង30%ទាំងអស់គ្នា so បើអត់មានគណនីធនាគារ Bridge Bank ទេអាចទៅបើកមួយអ្នកមួយបានព្រោះថាមិនមែន discount តែនៅចំបៃមួយទេណាគឺថាមានជាច្រើនហាងទៀតហ្មងចឹងទាំងអស់គ្នាចាំការទៀតទៅបើកគណនីធនាគារ Bridge Bank ម្នាក់មួយទៅ។